អីហ្នឹងបង ធ្វើទាំងហោ បងធ្វើហៅហ្នឹងហ៎អូយចាំបាច់នឹងប្រើបាច់ហ្មង ដូចណាដូចណាដូចណា បាទ អូយ បាច់បែកកាល ហើយមិនធ្វើអីអត់ប្រយ័ត្នចឹងហើយធ្វើបាត់ភ្លើងទៀតមិនបើកភ្លើងឲ្យភ្លឺភ្លឺទៅ ចេះណែដកដូចតន់មិញ អើអូនបើកភ្លើងហើយ រួចខ្លួន ហាភ្លើងដាច់ហ្នឹងហើយបាយឆោជាមួយស្អីសារភាពមកមិនបានលេងឆោឆោធ្វើអីចឹងធ្វើអីខុសមែន អូមានណាបងចង់ប្រែងខ្លួនឯងលេងហ្នឹងណាបងចង់ឲ្យខ្លួនឯងដឹងថាផ្ទះយើងដាច់ភ្លើងអីដោយសារអីហ្នឹងអត់គេផ្ដាច់ភ្លើងខ្លួនឯងហ្នឹងអត់ទៅបង់ភ្លើងគេ អូអូនផ្លិចហ្នឹងណាខ្ជិលជិះម៉ូតូទៅឆ្ងាយពេកហ៎ ហ្នឹងមិនបងថាហ្នឹងណាហើយដូចសម័យឥឡូវនេះគេលែងទៅបង់ដល់កន្លែងហើយបងចង់ប្រាប់ខ្លួនឯងហ្នឹងណាគេបង់ទៅតាម app ធនាគារទេដូចជីបម៉ុងបែងណាគេមាន app គេហ្នឹងគឺបង់ភ្លើងបានហ្មង អញ្ចឹង និយាយទៅបងប្រាប់ខ្លួនឯង app ជីបម៉ុងបែងណាចំណាយខ្លះជាសន្សំដោយសារអីគ្រាន់តែទូទាត់វិក័យប័ត្រភ្លើងហ្នឹងណាក៏ទទួលបានការប្រាក់មកវិញដែរនិយាយទៅយើងនឹងទទួលបានការប្រាក់3%ក្នុងមួយឆ្នាំពីជីបម៉ុងបែងណាដែលគ្រាន់ភ្ជាប់ការបង់ភ្លើងដោយស្វ័យប្រវត្តិតាមគណនី premium គេហ្នឹងណា។